ណាមកទស្សនាបងប្អូនកូនសាសនៅក្នុងវត្តបោះសំរាមទស្សនាបងប្អូនថ្ងៃមកពួកគាត់សម្រាប់ពីការរៀនអញ្ចឹងទៅក៏គាត់នាំគ្នាបោះសំរាមបោះអីជាមួយញោមយាយហើយជាមួយស្មារតីថ្ងៃនេះគឺបានបនកសលច្រើនណាបោះសម្អាតវត្តទីក្រោយនេះសម្រូបរាងកាន់តែស្អាតជាងនឹងទៀតនេះកូនសាឡាបាទបាទនឹងមិនអត់ដល់តែខាងខាងទៅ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 នេះគាត់សាសនៅក្នុងវត្តទាំងអស់ហ្នឹងហើយបោះសម្អាតថ្ងៃនេះគេពិតជាល្អមែនតើបោះស្លឹកតែគេជ្រុះប្រាំមានអារម្មណ៍ពេកតាមបោះបានស្អាតមួយចំនួនហ្នឹងតែគឺអស់ហើយបោះហើយខាងនេះគួរចិត្តដងថ្ងៃបន់នេះអញ្ចឹងពួកគាត់នាំគ្នាណែបោះនៅស្លឹកឈើជួយសម្អាតទាំងអស់គ្នាបងទៅធ្វើការដុតអីយើងដុតវាទៅ
កុំឲ្យវាខាងណាឆាជិតអស់ហើយឆាអស់ហើយខាងណាបោស្អាតដុតអស់ហើយផ្លូវផ្លូវដែលចាក់បេតុងក៏បោះស្អាតអស់ដែរណែហើយស្អាតណាមួយទីលាធំហើយសមោដើមភាគច្រើនគឺដើមដោះដើមកាសាដើមការទទួចនៅក្នុងវត្តនោះជិតហើយដែរហើយបោះហើយញាតិញោមនៅក្នុងក៏បោះស្អាតខ្លះដែរធ្វើការដុតនៅខាងនោះទៀតបោះហើយយើងបោះហើយសម្អាតអូខ្ញុំឲ្យខូចបាក់ឋានទំនៃអីចឹងពេលយើងញ៉ាំអីរួចមានដូចជាស្បោងដូចជាអីចឹងយើងគួរតែបោះសម្អាតហើយដុតវាណាកុំយកទៅចោលដេះផ្ដាសនៅតាមផ្លូវសាធារណៈគឺអត់ស្អាតទេអញ្ចឹងចូលរួមសម្អាតទាំងអស់គ្នាបោះ